នៅថ្ងៃទី24ខែមិថុនាឆ្នាំ1859នៅលើសមរភូមិ Solferino ភាគខាងជើងនៃអ៊ីតាលីកងទ័ពបារាំងនិងអ៊ីតាលីបានរួមគ្នាវាយប្រយុទ្ធនឹងកងទ័ពអូទ្រីសក្នុងរយៈពេល16ម៉ោងបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសចំនួនជាង40,000នាក់លោក Henri Dunant ពាណិជ្ជករជនជាតិស្វីសបានផ្ដើមកំណត់ប្រមូលអ្នកសមាជិកជួយសង្គ្រោះអ្នករបួសទាំងនោះដោយពំបានកឹតខាងណាជាមិត្តខាងណាជាសត្រូវឡើយបន្ទាប់ពីព្រឹត្តិការណ៍នោះលោក Henri Dunant បានសរសេរសៀវភៅមួយកត់ត្រាពីអ្វីៗដែលកើតឡើងនៅ Solferino នៅឆ្នាំ1862លោក Henri Dunantបានផ្សព្វផ្សាយសិភៅរបស់លោកមានចំណងជើងថាអនុស្សាវរីយ៍នៅ Solferino ដែលក្នុងនោះលោកបានផ្ដល់គោលគំនិតសំខាន់ពីរគឺ1បង្កើតសមាគមជួយសង្គ្រោះនៅប្រទេសស្វីសហើយនៅតាមប្រទេសនីមួយៗក៏ត្រូវបានបង្កើតឲ្យមានសមាគមជាតិដែលជួយសង្គ្រោះតាមប្រទេសរៀងៗខ្លួន2បង្កើតឲ្យមានច្បាប់សម្រាប់ការគោរពការជួយសង្គ្រោះនៅប្រទេសស្វីសឥស្សរជន5រូបគឺលោក Henri Dunant ឧត្តមសេនីយ៍Henri Dufault, ឧត្តមសេនីយ៍ Moynier, វេជ្ជបណ្ឌិត Louis Appier និងវេជ្ជបណ្ឌិត Terminal បាននាំគ្នាបង្កើតឲ្យមានសមាគមអន្តរជាតិជួយសង្គ្រោះអ្នករបួសនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ1863និងនៅឆ្នាំ1867សមាគមនេះត្រូវបានប្រែឈ្មោះមកជាគណៈកម្មាធិការអន្តរជាតិកាកបាទក្រហមនៅឆ្នាំ1863ជាមួយនឹងការបង្កើតឲ្យមានសមាគមអន្តរជាតិអ្នករបួសក៏មានការកំណត់យកបដិរូបកាកបាទក្រហមជាអត្តសញ្ញាណការពារនិងសម្គាល់សេវាសង្គ្រោះអ្នករបួសហើយនៅតាមបណ្ដាប្រទេសនានាក៏ចាប់ផ្ដើមបង្កើតឲ្យមានសមាគមអន្តរជាតិធ្វើសកម្មភាពផ្តល់ជំនួយមនុស្សធម៌ជួយអ្នករងរបួសបាននិយាយពីប្រវត្តិកាកបាទក្រហមកម្ពុជាជាអង្គការមនុស្សធម៌ធំជាងគេនៅក្នុងប្រទេសកម្ពុជាកាកបាទក្រហមកម្ពុជាបច្ចុប្បន្នត្រូវបានទទួលស្គាល់ដោយព្រះរាជក្រឹត្យលេខនស រកត 0502 113ចុះថ្ងៃទី6ខែឧសភាឆ្នាំ2002ថាជាអ្នកបន្តវេនសមាគមជាតិកាកបាទក្រហមខ្មែរដែលត្រូវបានបង្កើតឡើងដោយមហាសន្និបាតនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1955ហើយដែលក្នុងដំណាក់កាលនោះត្រូវបានទទួលស្គាល់ដោយព្រះរាជក្រឹត្យលេខ378នោសចុះថ្ងៃទី16ខែមិថុនាឆ្នាំ1958កាកបាទក្រហមកម្ពុជាត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់ជំនួយសង្គ្រោះនិងធ្វើជាជំនួយការឲ្យអាជ្ញាធរសាធារណៈក្នុងវិស័យមនុស្សធម៌កាកបាទក្រហមកម្ពុជាត្រូវបានទទួលស្គាល់ដោយគណៈកម្មាធិការអន្តរជាតិកាកបាទក្រហមនៅថ្ងៃទី6ខែតុលាឆ្នាំ1960នឹងត្រូវបានបញ្ចូលជាសមាជិកទី85របស់សហព័ន្ធអន្តរជាតិនៃសមាគមកាកបាទក្រហមអតិច័ន្ទក្រហមនៅថ្ងៃទី7ខែតុលាឆ្នាំ1960